អូស្ត្រាលីឥណ្ឌូនេស៊ីចុះហត្ថលេខាលើសន្ធិសញ្ញាការពារជាតិថ្មីអនុញ្ញាតឲ្យយោធាធ្វើប្រតិបត្តិការលើទឹកដីគ្នាទៅវិញទៅមកនាយករដ្ឋមន្ត្រីអូស្ត្រាលីលោកអាន់តូនីអាល់បាណេសបានអះអាងកាលពីថ្ងៃអង្គារទី20ខែសីហាថាអូស្ត្រាលីនិងឥណ្ឌូនេស៊ីបានព្រមព្រៀងគ្នាលើកិច្ចព្រមព្រៀងសហប្រតិបត្តិការការពារជាតិកម្រិតសន្ធិសញ្ញាដែលអនុញ្ញាតឲ្យយោធាអូស្ត្រាលីនិងឥណ្ឌូនេស៊ីធ្វើប្រតិបត្តិការលើទឹកដីគ្នាទៅវិញទៅមកលោកអាល់បាណេសបានប្រាប់សន្និសីទសារព័ត៌មានរួមនៅរដ្ឋធានីកង់ពេរ៉ាជាមួយប្រធានាធិបតីឥណ្ឌូនេស៊ីលោកប្រាបូវូសូប៊ីនតូថាវានឹងក្លាយជាផែនការដ៏សំខាន់មួយសម្រាប់ប្រទេសរបស់យើងដើម្បីគាំទ្រសន្តិសុខគ្នាទៅវិញទៅមកដែលមានសារៈសំខាន់សម្រាប់ប្រទេសទាំងពីរប៉ុន្តែក៏សម្រាប់ស្ថិរភាពនៃតំបន់ដែលយើងចែករំលែកផងដែរលោកបន្តថាកិច្ចព្រមព្រៀងកម្រិតសន្ធិសញ្ញានិងជំរុញកិច្ចសហប្រតិបត្តិការការពារជាតិដ៏រឹងមាំរបស់យើងតាមរយៈការធ្វើឲ្យកិច្ចសន្ទនាកាន់តែស៊ីជម្រៅពង្រឹងអន្តរប្រតិបត្តិការនិងពង្រឹងការរៀបចំជាក់ស្ដែងទន្ទឹមគ្នានេះរដ្ឋមន្ត្រីការពារជាតិអូស្ត្រាលីលោក Richard Malles បានលើកឡើងថាផែនទីពិតជាកំណត់ថាអូស្ត្រាលីនិងឥណ្ឌូនេស៊ីជាប្រទេសជិតខាងបំផុតមានជោគវាសនារួមគ្នាហើយចាប់ពីពេលនេះតទៅជោគវាសនាត្រូវបានកំណត់យ៉ាងច្បាស់ដោយការទុកចិត្តគ្នាជាយុទ្ធសាស្ត្រយ៉ាងស៊ីជម្រៅលោកម៉ាឡេបានហៅកិច្ចព្រមព្រៀងនេះថាជាកិច្ចព្រមព្រៀងប្រវត្តិសាស្ត្រនិងកិច្ចព្រមព្រៀងដ៏សំខាន់បំផុតដែលប្រទេសទាំងពីរមិនធ្លាប់មានកិច្ចព្រមព្រៀងថ្មីនេះត្រូវបានគេរំពឹងថានឹងសម្រួលដល់សមយុទ្ធយោធារួមដែលមានមហិច្ឆតាបន្ថែមទៀតរវាងប្រទេសទាំងពីរហើយនឹងត្រូវបានចុះហត្ថលេខាដោយលោកប្រាបូវូនិងលោកម៉ាឡេសនៅរដ្ឋធានីយ៉ាកាតានៅចុងខែនេះក្រុមលក្ខខណ្ឌអូស្ត្រាលីនិងឥណ្ឌូនេស៊ីមានព្រំប្រទល់ដែនសមុទ្រវែងជាងគេលើពិភពលោកហើយបានសហការគ្នារួចហើយលើបញ្ហាមួយចំនួនរួមទាំងសន្តិសុខការជួញដូរមនុស្សនិងការរត់ពន្ធគ្រឿងញៀនអូស្ត្រាលីបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងការពារជាតិជាច្រើនក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះជាពិសេសសម្ព័ន្ធភាពយោធាអូកុសជាមួយសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសដែលបានធ្វើឲ្យមហាយុទ្ធចិនខឹងសម្បាក្រុមលក្ខថាលោកប្រាបូវូបានលើកឡើងនៅក្នុងវេទិកាមួយកាលពីខែវិច្ឆិកាឆ្នាំមុនថាប្រទេសឥណ្ឌូនេស៊ីបានបដិញ្ញាចិត្តចំពោះគោលនយោបាយមិនចូលបក្សសម្ព័ន្ធរបស់ខ្លួនហើយនឹងរក្សាទំនាក់ទំនងល្អជាមួយប្រទេសចិននិងសហរដ្ឋអាមេរិក។